បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូបាទជាទីគោរពរាប់អានបាទថ្ងៃនេះបាទខ្ញុំបាទសុខហេងបាទធ្វើត្រឡប់មកជួបពុកម៉ែបងប្អូនអ៊ំពូមីងបាទសាជាថ្មីម្ដងទៀតហើយបាទហើយខ្ញុំបាទបាននាំយកឡាន Honda CRV បាទដែលស៊េរីឆ្នាំផលិតឆ្នាំ2000ណាបាទប្រភេទឡានពណ៌ទឹកប្រាក់បាទហើយឡាននេះគឺអាចលក់បងរំលោះក៏បានបាទសម្រាប់ពុកម៉ែបងប្អូនបាទទូទាំង25ខេត្តក្រុងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកធ្វើការក៏បងបានអ្នករកស៊ីក៏បងបានបាទសម្រាប់ព័ត៌មានលំអិតណាពុកម៉ែបងប្អូនមកកុំភ្លេចអាចបាទចូលទៅក្នុងវីដេអូខ្ញុំហើយនឹងមានលេខទូរស័ព្ទបាទចំនួន3000បាទនៅខាងក្រោមនឹងតែម្ដងបាទរកការពុកម៉ែបងប្អូនដែលចង់ដឹងជាមួយនឹងព័ត៌មានលំអិតបាទឬក៏ពុកម៉ែបងប្អូនដែលចង់ទិញជាលុយសុទ្ធក៏បានដែរពុកម៉ែបងប្អូនបាទតោះអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបាទជាមួយនឹងបាទឡានមួយគ្រឿងនេះដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញបាទជាមួយនឹងភិនភាកឡានទាំងស្រុងតែម្ដងបាទបាទជាមួយនឹងប្រភេទឡានពណ៌ទឹកប្រាក់បាទដែលមានផ្លាកលេខបាទភ្នំពេញ 2S0283 បងប្អូនណាបាទឡាននេះគឺมันមានប្រវត្តិបុកប៉ះឬក៏ពុកច្រេះទេបាទទាំងទឹកថ្នាំស្អាតសាច់ដែកស្អាតបាទហើយជាមួយនឹងប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទស៊ីសាំងតិចបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាប្រិយមិត្តបាទដែលអ្នកតាមដានការផ្សព្វផ្សាយបាទ complete ណាអាចមកមើលបានបាទឬក៏មានចម្ងល់ពាក់ព័ន្ធនឹងការបង់រំលោះមានចម្ងល់ពាក់ព័ន្ធជាមួយនឹងឯកសារឡានភិនភាកឡានបាទពុកម៉ែបងប្អូនអាចបាទខលសាកសួរមកបាទលេខទូរស័ព្ទខ្ញុំបាទបាទនៅខាងក្រោមនៃចំណងជើងហើយនឹងស្វាគមន៍សម្រាប់ពុកម៉ែបងប្អូនដែលធ្វើការខលសួរបាទចង់ដឹងជាមួយនឹងព័ត៌មានផ្ទាល់តែម្ដងបាទហើយជាក់ស្ដែងបាទជាមួយនឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនស្អាតមែនតើណាបាទអត់មានកន្លែងទាស់ទេហើយឡានលេងហើយមកស្អាតគ្រឿងក្នុងគ្រឿងក្រៅបាទបាទអីខ្ចីពុកម៉ែបងប្អូនបាទអត់មានប្រវត្តិបុកឬក៏ប៉ះពុកឬក៏ច្រេះទេបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទឡានមានឯកសារគ្រប់បាទហើយជាមួយនឹងម៉ាស៊ីនវិញស្ងាត់ស្ទុះខ្លាំងរត់ស្រួលបាទជើងក្រោមគឺហាប់ណែនល្អតែម្ដងបាទហើយសម្រាប់ឡានមួយគ្រឿងនេះបើសិនជាពុកម៉ែបងប្អូនទិញហើយគឺអត់មានចាំបាច់ទៅចំណាយពេលទៅរៀបចំទៅតុបតែងទេបាទទិញហើយយកទៅប្រើតែម្ដងណាបាទជាមួយនឹងទីតាំងឃ្លាំងខ្ញុំបាទហ្នឹងគឺធ្វើការលេងរៀបចំបាទតុបតែងហើយស្អាតបាទរីករាល់ជាស្រេចតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទដែលឃើញជាមួយនឹងការបង្ហាញជាមួយនឹងភិនភាកឡានមួយគ្រឿងនេះបាទហើយអ្វីដែលល្អសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តបាទប្រើជាមួយនឹង Honda CRV នេះគឺជាប្រភេទឡានខ្ពស់បាទឡានសាលាឡានតលីយបាទរកការប្រើប្រាស់យើងទៅណាទៅណីយើងចោះចំណោមគេណាបាទយើងចោះចំណោមគេជាមួយនឹងប្រភេទឡានដែលមានតម្លៃធូរថ្លៃហើយឡានស៊ីសាំងតិចហើយជាមួយនឹងប្រភេទឡានដែលធន់នឹងការប្រើប្រាស់ផងដែរបាទយើងមើលជាមួយនឹងផ្នែកខាងមុខវិញបាទជាមួយនឹងផ្នែកចង្កៀងគឺនៅថ្មីភ្លឺថ្លាបាទរកការផ្ដល់ភ្លើងបើកភ្លើងសញ្ញាគឺភ្លឺថ្លាល្អប្រហែលប៉ុណ្ណាបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនមកជូនប្រមាណមកប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទជូនពុកម៉ែបងប្អូនអ៊ំពូមីងបាទសាជាថ្មីម្ដងទៀតបាទជាមួយនឹងក្លុកកលៀតបាទម៉ាស៊ីនសាច់ដែកស្អាតប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅដំណើរការល្អហើយជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានជាពេញទេបាទក្លុកកលៀតហ្នឹងគឺនៅស្អាតមកអែមតែម្ដងពុកម៉ែបងប្អូនណាបាទនៅស្អាតអែមហើយជាមួយនឹងអគុយឯងនៅភ្លើងខ្លាំងបាទសាច់ដែកស្អាតពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមការបង្ហាញបាទស្រឡាញ់និងពេញចិត្តចង់បានឡានខ្ពស់
ឡានឆ្លាស់ឡានតលាយបាទប្រភេទឡានដែលស៊ីសាំងតិចបាទការលេងរៀបចំតុបតែងឲ្យស្អាតបាទប្រភេទឡានដែលធន់នឹងការប្រើប្រាស់បាទជាប្រភេទឡានដែលនាំចូលពីសហរដ្ឋអាមេរិកបាទត្បិតតែជាប្រភេទឡានមកទឹកស្រុកខ្មែរតែក៏ជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់តែម្ដងបងប្អូនបងប្អូនណាបាទបាទហើយអ្វីដែលពិសេសបាទជាមួយនឹងការស៊ីសាំងតិចបាទយើងនេះយើងប្រើ100គីឡូវិញស៊ីសាំងចន្លោះពី8ទៅ9គីឡូទេ9លីត្រទេមកស៊ីតិចមែនតើណាបាទបាទអញ្ចឹងខ្ញុំនឹងទៅបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទជូនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញបាទជាមួយនឹងគឺក្នុងបាទនៃពិនភាកសាច់ជាន់ជាងបាទគ្រប់ក្លុកក្លៀតទាំងអស់តែម្ដងបាទដើម្បីឲ្យពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញបាទជាមួយនឹងពិនភាកឡានបាទស្អាតប្រមុំបាទពុកម៉ែបងប្អូនបាទឡាននេះអត់មានកន្លែងទាស់ទេបាទទាំងគ្រឿងក្នុងកៅអីសំពូកបាទសាច់ជាន់ជាងបាទសាច់តាប់ឡូលេងឲ្យមកស្អាតបាទបាទតែថ្មីបងប្អូនណាយល់បាទតែថ្មីតែម្ដងបាទសំពូកនេះគឺនៅស្អាតណាបាទជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនបាទជាមួយនឹងតម្លៃធូរថ្លៃសមរម្យបាទការលេងរៀបចំតុបតែងឲ្យស្អាតបាទតាប់ឡូបាទមានកម្រាលតាប់ឡូលេងឲ្យបាទគ្រឿងជ័រសាច់ដែកបាទក្លុកក្លៀតនឹងគឺនៅមកខ្ចីតែម្ដងមកបងប្អូនណាបាទនៅមកខ្ចីតែម្ដងហើយជាមួយនឹងសាច់តាប់ឡូបាទពងសុវត្ថិភាពបាទគឺនៅដំណើរការហើយយើងមើលកុងទ័រកឡូកុងទ័រសាំងហើយជាមួយនឹងកម្រាលតាប់ឡូប្រើម៉ាស៊ីនត្រជាក់បាទមញ៉េថាច់ស្គ្រីមនឹងជាមួយនឹងកាមេរ៉ាក្រោយនឹងគឺនៅមកកាផ្លេណាបាទហើយជាមួយនឹងបាទប្រអប់អវ៉ាន់ប្រអប់ឯនឹងគឺនៅស្អាតណាស់បងប្អូនបាទនិយាយទៅជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនណាស្អាតអត់មានកន្លែងទាស់ទេត្បិតតែជាប្រភេទឡានបាទដែលស៊េរីឆ្នាំ9ឆ្នាំ2000តែក៏ជាប្រភេទឡានស្អាតឡានអត់មានបុកប៉ាអត់មានពុកអត់មានច្រេះទេបាទការលេងរៀបចំតុបតែងឲ្យមកខ្ចីញ៉ាញ់តែម្ដងបាទបងប្អូនបាទបាទឥឡូវយើងមកមើលខាងក្រោយបន្ថែមទៀតបាទបាទខាងក្រោយក៏ដូចគ្នាបាទទាំងសាច់ជាន់ជាងជាមួយនឹងក្លុកក្លៀតនឹងគឺអែមមែនតែនបងប្អូនបាទទាំងគ្រឿងក្នុងគ្រឿងក្រៅបាទក្លុកក្លៀតសាច់ដែកនឹងគឺស្អាតអត់មានទាស់បងប្អូនណាបាទស្អាតអត់មានទាស់ទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការថតបង្ហាញនេះបាទជាមួយនឹង Honda CRV ប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានតលាយបាទឆ្លាញ់ពេញចិត្តអាចមកមើលបានបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទទាំងទឹកថ្នាំស្អាតសាច់ដែកស្អាតបាទម៉ាស៊ីនត្រជាក់ត្រជាក់ល្ងាតែម្ដងបងប្អូនណាបាទម៉ាស៊ីនត្រជាក់ល្ងាហើយយើងមើលជាមួយនឹងសំបកបងប្អូនណាបាទនៅថ្មីថ្មីតែម្ដងបាទជាមួយនឹងសំបកទាំង5គ្រាប់បាទទាំង5គ្រាប់ទាំងសំបកស្គួរបាទនៅថ្មីថ្មីតែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយបាទផ្នែកខាងក្រោយជាមួយនឹងផ្នែក stop បាទយើងមើលទៅនៅភ្លឺថ្លាល្អបាទអត់មានស្លេកស្លោអត់មានឆ្កូតមានស្នាមអីទេបាទហើយជាមួយនឹងប្រភេទផ្លាកលេខខ្ពស់បាទភ្នំពេញបាទ 2S0283 បាទភ្ជាប់មកជាមួយនឹងកាមេរ៉ាក្រោយរួចជាស្រេចតែម្ដងបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងខាងក្រោយបន្ថែមទៀតបាទពុកម៉ែបងប្អូនជាមួយនឹង Honda CRV នេះបាទយើងមើលទៅបាទឆ្លាស់ទលាយបាទសម្រាប់ពុកម៉ែបងប្អូនដែលមានសមាជិកច្រើនឬក៏ចូលចិត្តក្នុងការធ្វើដំណើរដែលមានរបស់របរអ្វីអ្វានតាមខ្លួនណាបាទហើយជាមួយនឹងផ្នែកខាងក្រោយនេះគឺឆ្លាស់ទលាយណាបាទយើងអាចដាក់របស់របរផ្សេងៗបានច្រើនហើយជាមួយនឹងឡានក្លុកក្លៀតសាច់ដែកបាទអត់មានទាស់ទេបាទជាមួយនឹងអសបាទតែមស៊ីនមកជាមួយតែម្ដងណាតែម Honda ស៊ីនមកជាមួយហើយជាមួយនឹងសាច់ដែកក្លុកក្លៀតភ្លីហើយយើងមើលគ្រឿងជ័រខាងក្នុងបងប្អូនអត់មានស្លេកស្លោអត់មានខូចខាតទេបាទគ្រឿងក្នុងគ្រឿងក្រៅគឺនៅមកស្អាតតែម្ដងបាទនៅមកស្អាតតែម្ដងបាទហើយបើយើងមើលទៅខាងក្នុងវិញជាមួយនឹងកៅអីសំពូកបាទក៏នៅស្អាតដូចគ្នាបាទ
បាទជាមួយនឹងកៅអីស្រោមពុកនៅស្អាតដូចគ្នាបាទគ្រឿងក្នុងគ្រឿងក្រៅបាទទាំងមុខទាំងក្រោយហើយជាមួយនឹងដបូលអីគឺនៅស្អាតណាស់បងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការថតបង្ហាញនេះបាទជាមួយនឹងភិនភាកបាទហុងណា CRV ពុកម៉ែបងប្អូនណាបាទឆ្លាញ់ពេញចិត្តបាទចង់បានឡានខ្ពស់ឡានឆ្លាស់ឡានទលាយបាទមកមើលបានបាទឡាននៅក្នុងឃ្លៀងនិងក្នុងស្តុបស្រាប់បាទបាទចំនួនច្រើនគ្រឿងមែនតើបាទមានចូលគាត់តែ CRV សុទ្ធហ្នឹងចង់30-40គ្រឿងនេះណាពុកម៉ែបងប្អូនណាអាចមកមើលបានអាចមកជ្រើសរើសបានតែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងស្ដាំបន្តិចទៀតណាឲ្យពុកម៉ែបងប្អូនបានឃើញច្បាស់គ្រប់ក្លុកក្លៀតតែម្ដងបាទបាទពុកម៉ែបងប្អូនសុខអមលពូឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងគ្រឿងក្នុងបាទក្លុកក្លៀតបាទជាមួយនឹងភិនភាកសាច់ដែកស្អាតដូចគ្នាពុកម៉ែបងប្អូនណាបាទជាមួយនឹងភិនភាកសាច់ដែកបាទគ្រឿងក្នុងក៏អីស្រោមពូកបាទក៏នៅស្អាតអែមមែនតើពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអំពូមីងបាទដែលជាប្រិមិត្តបាទអ្នកផ្សព្វផ្សាយមើលវីដេអូឡានអល់អឬក៏ឃើញហើយពេញចិត្តពុកម៉ែបងប្អូនណាបាទកុំភ្លេចជួយចុច like និងចុច share ផងហើយពុកម៉ែបងប្អូនដែលអាចណែនាំពុកម៉ែបងប្អូនដែលជាប្រិយមិត្តបាទឬក៏គាត់មានលុយតិចតួចបាទគាត់ចង់បានឡានបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឥឡូវមានហើយបាទតម្លៃធូរធូរទេបាទត្រឹមតែ6000ដុល្លារជាងហើយជាមួយនឹងការលក់បង់រំលោះបានទៀតពុកម៉ែបងប្អូនបាទងាយមែនតើបាទហើយជាមួយនឹងភិនភាកឡានល្អល្អតម្លៃធូរធូរបាទតម្លៃក្រោមទីផ្សារតែម្ដងបងប្អូនណាហើយជាមួយនឹងឡាននីមួយនីមួយដែលធ្វើការលេងរៀបចំតុបតែងឲ្យស្អាតស្អាតបាទធានាថាមិនខកចិត្តមិនខកបំណងឡើយបាទហើយយើងមើលទៅខាងក្នុងបងប្អូនណាបាទគ្រឿងក្នុងលេងឲ្យស្អាតបាទសាច់តាបឡូបាទនៅមកខ្ចីបាទពងសុវត្ថិភាពនោះគឺចំនួន2បងប្អូនណាបាទពងបាទពងសុវត្ថិភាពបាទចំនួន2បាទគឺនៅស្អាតដំណើរការយើងមើលក្រុមតាបឡូខ្សែកំរាលហ្នឹងឲ្យគ្រឿងជាប់ស្អាតបាទហើយតពងសុវត្ថិភាពមួយទៀតហ្នឹងបាទចំនេះជាមួយនឹងចកោតហ្នឹងតែម្ដងបាទអញ្ចឹងជាមួយនឹងឡានដែលមានតម្លៃត្រឹមតែ6500ការលក់បង់រំលោះបានហើយបាទឡានមានឯកសារគ្រប់ហើយមានពងសុវត្ថិភាពបាទសម្រាប់ការធ្វើដំណើរការពីសុវត្ថិភាពពុកម៉ែបងប្អូនទៅទៀតបាទអញ្ចឹងជាមួយនឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទសិនជាឆ្លាញ់ឬក៏ពេញចិត្តចាប់អារម្មណ៍អាចអញ្ជើញមកបាទខោសាក់សុបានឬក៏ពុកម៉ែបងប្អូនបាទតាមលេខទូរស័ព្ទខ្ញុំបាទណាតកតងមកតាមលេខទូរស័ព្ទខ្ញុំបាទចំនួន3000បាទនៅខាងក្រោមនៃចំណងជើងហើយអ្វីដែលសំខាន់ជាមួយនឹងការលក់បង់រំលោះបាន25ខិតក្រុងមកសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលជាអ្នកធ្វើការគោបងបានមន្ត្រីរាជការក៏បងបានជាបលិសជាទាហានក៏បងបានជាអ្នករកស៊ីក៏បងបានបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់ដឹងជាមួយនឹងព័ត៌មានលម្អិតបាទ complex ណាស់អាចខសាក់សួរលេខទូរស័ព្ទខ្ញុំបាទមកផ្ទាល់ដើម្បីសាក់សួរព័ត៌មានពាក់ព័ន្ធជាមួយនឹងឡានពាក់ព័ន្ធជាមួយនឹងការបងរំលោះពាក់ព័ន្ធជាមួយនឹងតម្លៃផ្ទាល់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទដែលឃើញតាមរយៈការថតបង្ហាញនេះបាទ complex ជួយចុច share ឬក៏ចុច like រាល់វីដេអូរបស់ខ្ញុំបាទផងមកជារៀងរាល់ថ្ងៃណាសូមអរគុណបាទ